ខ្ញុំបាទលោកគ្រូមហាជុំសូមអនុញ្ញាតគោរពនិងជម្រាបសួរដល់បងប្អូនកូនក្មួយសិស្សគុណទាំងក្នុងនិងក្រៅប្រទេសទាំងអស់ជាទីគោរពនិងជាទីស្រឡាញ់ដ៏ជ្រាលជ្រៅជាទីបំផុតអញ្ចឹងយើងផ្ដើមដំបូងដែលខ្ញុំបាទនឹងទូទាយនេះគឺសូមទូទាយលោកអ្នកដែលកើតនៅឆ្នាំជូតព្រោះឆ្នាំជូតជាទូទៅគឺត្រូវតែទាយមុនគេហើយបើអ្នកឆ្នាំកុលគឺត្រូវតែទាយក្រោយគេអូតូម៉ាទិកអញ្ចឹងព្រោះជូតគេកូនបងកុលកូនពៅអញ្ចឹងយើងត្រូវតែទូទាយឆ្នាំជូតដំបូងគេហើយអញ្ចឹងឆ្នាំជូតរាសីរបស់អស់លោកអ្នករាសីឡើងខ្ពស់ត្រដែតអញ្ចឹងកូនចៅណាលោកអ្នកដែលកើតឆ្នាំជូតរាសីឡើងខ្ពស់ត្រដែតលោកអ្នកដែលកើតឆ្នាំជូតសូមខមមិនលេខសំណាងគឺលេខ213លេខសំណាងគឺលេខ213ពណ៌សំណាងគឺពណ៌ត្រាវអញ្ចឹងលោកអ្នកណាដែលកើតឆ្នាំជូតស្អែកចង់ហេងពាក់ពណ៌ត្រាវណាបាទហើយលេខសំណាង213ឥឡូវនេះកុំអាលគិតយូខមមិនលេខ213ហើយ share នៅវីដេអូលោកគ្រូ3ដងដាក់លេខ213លេខ213គឺជាលេខនាំលាភនាំជ័យលេខ213គឺជាលេខនាំមកនៅសេចក្តីសុខសេចក្តីចម្រើនជូនដល់បងប្អូនកូនក្មួយគឺលោកអ្នកដែលកើតឆ្នាំជូតរាល់ការប្រកបកិច្ចការងារមុខរបរលក់ចេញទិញចូលទំនិញរកស៊ីអ្វីអ្វីគ្រប់យ៉ាងគឺមានភាពល្អប្រសើរកិច្ចការងារមិនថាអ្នកលក់ដូរមិនថាអ្នករកស៊ីមិនថាអ្នកធ្វើជាមន្ត្រីរាជការធ្វើជាស្អីក៏ដោយណាគឺលោកអ្នកកើតឆ្នាំជូតស្អែកនឹងគឺហេងធ្វើអ្វីបានកាក់កបធ្វើអ្វីបានរីកចម្រើនធ្វើអ្វីក៏បានសំប្រកបដែរអញ្ចឹងចម្រើនជោគជ័យហើយក៏រុងរឿងសម្រាប់លោកអ្នកដែលកើតឆ្នាំជូតហើយបើលោកអ្នកធ្វើដំណើរទៅកាន់ទីចិត្តទីឆ្ងាយអីទៀតសោតនោះលោកអ្នកកើតឆ្នាំជូតគឺរមែងទទួលបាននៅសុខសวัสดิភាពណាអត់មានបញ្ហាគ្រោះថ្នាក់អីណាកើតឡើងទេលោកអ្នកដែលកើតឆ្នាំជូតហើយបើនិយាយអំពីការធ្វើដំណើរក៏ជួបតែនឹងសวัสดิភាពហើយបើនិយាយអំពីសុខភាពក៏ល្អដែរហើយបើឈឺយើងជាវិញទៅនៅថ្ងៃស្អែកហ្នឹងអញ្ចឹងសុខភាពល្អហើយបើនិយាយពីគូស្នេហ៍ហ្នឹងគេហៅថាមានភាពស្អិតល្មួតល្អុកល្អើនជាមួយគ្នាអញ្ចឹងទៅណាបាទបងស្រឡាញ់អូនអូនស្រឡាញ់បងអីអញ្ចឹងទៅណាបើឈ្លោះគ្នាក៏ត្រូវគ្នាវិញដែរអញ្ចឹងលោកអ្នកដែលកើតឆ្នាំជូតលេខសំណាងគឺលេខ213ពណ៌សំណាងគឺពណ៌ត្រៅរាសីឡើងខ្ពស់ត្រដែតអញ្ចឹងយើងចប់ឆ្នាំជូតឥឡូវយើងបន្តចូលដល់ឆ្នាំឆ្លូវអញ្ចឹងលោកអ្នកដែលកើតឆ្នាំឆ្លូវរាសីរបស់អស់លោកអ្នកក៏ឡើងខ្ពស់ត្រដែតដែរលេខសំណាងគឺលេខ612ពណ៌សំណាងគឺពណ៌លឿងទុំឆ្នាំឆ្លូវឆ្នាំឆ្លូវរាសីឡើងខ្ពស់ត្រដែតលេខសំណាង612ពណ៌សំណាងពណ៌លឿងទុំអញ្ចឹងលោកអ្នកណាដែលកើតឆ្នាំឆ្លូវសូមខមមិនលេខសំណាងគឺលេខ612 share វីដេអូលោកគ្រូមហាជុំ3ដងដាក់លេខ612ហើយពណ៌សំណាងគឺពណ៌លឿងទុំអញ្ចឹងលោកអ្នកដែលកើតឆ្នាំឆ្លូវថ្ងៃស្អែកបើកភ្នែកមកពេលណាសบายចិត្តពេលនោះលុយចូលពេលនោះហេងពេលនោះបើអ្នកលក់កន្ទាវលក់កាហ្វេលក់ខោអាវលក់ប្រកបរបរអាជីវកម្មជាអាជីវករលក់ដូរណាគ្រប់ផ្សារគ្រប់ខេត្តគ្រប់ក្រុងនោះគឺល្អមែនតែនជោគជ័យរីកចម្រើនហើយបើអ្នកធ្វើការជាមន្ត្រីរាជការជាបុគ្គលិកសាធារណៈបុគ្គលិករដ្ឋបុគ្គលិកឯកជនក៏បានការកោតសរសើរពីច្បាយងាយពីថ្នាក់លើពីថ្នាក់ដឹកនាំណែមានលៀបមានជ័យណាបានទាំងកិត្តិយសបានទាំងលុយហើយបើនិយាយពីការធ្វើដំណើរទៅទីចិត្តទីឆ្ងាយសម្រាប់លោកអ្នកដែលកើតឆ្នាំឆ្លូវខ្ញុំសូមជម្រាបជូនថារលូនធ្វើអ្វីក៏ជោគជ័យធ្វើអ្វីក៏រីកចម្រើនដែរអត់មានបញ្ហាណាមកព្រោះយើងនឹងបញ្ហារាំងស្ទះឬមួយក៏អខានអីទេអញ្ចឹងលោកអ្នកកើតឆ្នាំឆ្លូវល្អស្អែកកាក់កបណាទាំងការងារទាំងរកស៊ីទាំងមុខរបរទាំងការលក់ដូរគឺហេងហេងគ្រប់យ៉ាងតែម្ដងអញ្ចឹងគឺលោកអ្នកជោគជ័យលោកអ្នករីកចម្រើនមែនទែនណាបាទសម្រាប់លោកអ្នកដែលកើតនៅឆ្នាំឆ្លូវអញ្ចឹងលោកអ្នកកើតឆ្នាំឆ្លូវខមមិនលេខសំណាង612ហើយ share វីដេអូ3ដងដាក់លេខ612លោកអ្នកហេងហេងលោកអ្នកមានលាភមានជ័យធ្វើអ្វីបានកាក់កបរីចម្រើនហើយពណ៌សំណាងពណ៌លឿងទុំណាស្អែកពាក់អាវពណ៌លឿងទុំលោកអ្នកនឹងជោគនឹងជ័យនឹងរីចម្រើនទៅវិញណាបាទបន្តមកទៀតចូលដល់ឆ្នាំខាល3រាសីឡើងខ្ពស់ត្រដែតពណ៌សំណាងពណ៌សលេខសំណាងលេខ215អញ្ចឹងបងប្អូនកូនក្មួយដែលកើតនៅឆ្នាំខាលសូមលោកអ្នកខមមិនលេខ215ហើយលោកអ្នកស៊ែរវីដេអូ3ដងដាក់លេខ215ហើយពណ៌សំណាងគឺពណ៌សអញ្ចឹងលោកអ្នកដែលកើតឆ្នាំខាលលោកគ្រូមហាជុំសូមជម្រាបជូនថាស្អែកនេះរាសីរបស់លោកអ្នកឡើងខ្ពស់ត្រដែតល្អណាស់លេខសំណាង215អញ្ចឹងកុំភ្លេច share ដាក់លេខសំណាងណាបាទកិច្ចការងារលក់ដូររកស៊ីប្រកបរបរអាជីវកម្មទិញចូលផ្សេងផ្សេងរបស់លោកអ្នកដែលកើតឆ្នាំខាលគឺល្អប្រសើរលក់ដាច់មានលៀបមានជ័យមានម៉ូយមានអតិថិជនហូរចូលធ្វើកិច្ចការងារអ្វីក៏ល្អធ្វើកិច្ចការងារអ្វីក៏ជោគជ័យធ្វើកិច្ចការងារអ្វីក៏រីកចម្រើនដែរសម្រាប់លោកអ្នកដែលកើតនៅឆ្នាំខាលធ្វើដំណើរទៅទីចិត្តទីឆ្ងាយណាជួបតែនឹងសុវត្ថិភាពអត់មានជួបនៅបញ្ហាណាមួយដែលធ្វើឲ្យ
រាំងស្ទះដែលធ្វើឲ្យมันល្អសម្រាប់លោកអ្នកទេគឺល្អគឺជោគជ័យគឺរីកចម្រើនសម្រាប់លោកអ្នកដែលកើតនៅឆ្នាំខាលនឹងហើយសុខភាពល្អសេចក្តីស្នេហាផ្អែមល្ហែមស្អិតល្មួតណាបាទសេចក្តីស្នេហាផ្អែមល្ហែមស្អិតល្មួតសម្រាប់លោកអ្នកដែលកើតនៅឆ្នាំអីមិញនេះគឺឆ្នាំខាលអញ្ចឹងថ្ងៃលោកអ្នកដែលកើតឆ្នាំខាលលេខសំណាង215ណាពណ៌សំណាងគឺពណ៌សអញ្ចឹងស្អែកលោកអ្នកដែលកើតឆ្នាំខាលពាក់អាវពណ៌សនាំហេងនាំលៀបនាំសំណាងនាំជោគជ័យក្នុងជីវិតរបស់លោកអ្នកអញ្ចឹងលោកអ្នកនឹងជោគជ័យលោកអ្នកនឹងរីកចម្រើនហើយលោកអ្នកនឹងធ្វើអ្វីបានកាក់កប់ដោយបំណងពងប្រាថ្នាណាហើយគ្រូមហាជុំសូមជូនពរដល់លោកអ្នកទាំងអស់បានសុខសប្បាយសុខចម្រើនរកស៊ីមានបានហេងហេងទាំងអស់គ្នាណាបាទអរគុណណាយើងបន្តមកទៀតយើងចប់ពីខាលយើងចូលដល់ថោះរាសីដែលលោកអ្នកដែលកើតនៅឆ្នាំថោះណាបាទលោកអ្នកដែលកើតនៅឆ្នាំថោះរាសីមិត្តជុំពណ៌សំណាងគឺពណ៌7ពណ៌បៃតងលេខសំណាងគឺលេខ741បាទ746ណាអញ្ចឹងលោកអ្នកដែលកើតឆ្នាំថោះសូមលោកអ្នកខមមិនលេខសំណាងគឺលេខ746ហើយពណ៌សំណាងគឺពណ៌បៃតងអញ្ចឹងលោកអ្នកដែលកើតឆ្នាំថោះគ្រូមហាជុំចង់ជំរាបជូនថារាសីរបស់លោកអ្នកស្អែកមិត្តជុំហើយបើនិយាយពីកិច្ចការងារលក់ដូររកស៊ីប្រកបរបរអាជីវកម្មលក់ចិញ្ចឹមចូលអីគឺអត់មានបញ្ហាអីទេប៉ុន្តែលោកអ្នកដែលកើតនៅឆ្នាំថោះនេះថ្ងៃស្អែកនេះសូមជម្រាបជូនថាសូមឲ្យលោកអ្នកប្រយ័ត្នបន្តិចលោកអ្នកដែលកើតឆ្នាំថោះហ្នឹងសូមឲ្យលោកអ្នកប្រយ័ត្នប្រយ័ត្នរឿងអីជើងលេខគេថាប្រយ័ត្នចាញ់បោកគេប្រយ័ត្នរឿងអីប្រយ័ត្នចាញ់បោកគេលោកអ្នកដែលកើតឆ្នាំថោះដោយសារតែជើងលេខគេថាបើសិនជាមិនប្រយ័ត្នទេនឹងចាញ់បោកគេអញ្ចឹងស្អែកទី1អ្នកណាមកប្រមូលខ្ចីលុយកុំឲ្យអ្នកណាមកនាំដាក់ទុនរកស៊ីអីក៏កុំព្រមដែរពីព្រោះគេថាលេខយើងថ្ងៃស្អែកហ្នឹងអ្នកកើតឆ្នាំថោះត្រូវចាញ់បោកគេអញ្ចឹងកុំឲ្យការទាយដោយលោកគ្រូនិយាយយើងប្រយ័ត្នខ្លួនយើងកុំឲ្យចាញ់បោកគេទៅអញ្ចឹងប្រយ័ត្នចាញ់បោកគេណាអ្នកកើតឆ្នាំថោះនៅថ្ងៃស្អែកហ្នឹងប្រាប់ឲ្យប្រាប់ទៀតប្រយ័ត្នចាញ់បោកគេធ្វើអីត្រូវគិតមុនគូណាត្រូវគិតមុនគូប្រយ័ត្នចាញ់បោកគេលោកអ្នកដែលកើតឆ្នាំថោះអញ្ចឹងលោកអ្នកដែលកើតឆ្នាំថោះយើងមានលេខសំណាងដើម្បីជំរាបជូនគឺលេខ746ហើយពណ៌សំណាងពណ៌បៃតងចឹងថ្ងៃស្អែកលោកអ្នកដែលកើតឆ្នាំថោះទាំងអស់ណាបាទទាំងបុរសទាំងស្ត្រីទាំងភេទទី3បាទគឺប្រយ័ត្នចាញ់បោកគេណាលោកអ្នកដែលកើតនៅឆ្នាំថោះឥឡូវនេះបន្តមកទៀតណាឆ្នាំថោះបិទបញ្ចប់ត្រឹមប៉ុណ្្នឹងចូលដល់ឆ្នាំរោងលោកអ្នកដែលកើតឆ្នាំរោងរាសីសម្រាប់ថ្ងៃស្អែកអ្នកដែលកើតនៅឆ្នាំរោងរាសីលោកអ្នកក៏មធ្យមដែរពណ៌សំណាងគឺពណ៌ស៊ីជំពូលេខសំណាងគឺលេខ410ចឹងលោកអ្នកណាដែលកើតនៅឆ្នាំលោកអ្នកដែលកើតនៅឆ្នាំរោងសូមលោកអ្នកខមមិនលេខ410ហើយ share នៅវីដេអូលោកគ្រូមហាជុំដាក់លេខ410លេខ410គឺជាលេខនាំលៀបលេខ410គឺជាលេខនាំសំណាងសម្រាប់បងប្អូនកូនក្មួយដែលកើតនៅឆ្នាំរោងចឹងលោកអ្នកដែលកើតឆ្នាំរោងខមមិនលេខ410 share វីដេអូលោកគ្រូមហាជុំដាក់លេខ410នៅថ្ងៃស្អែកនេះលោកអ្នកដែលកើតនៅឆ្នាំរោងខ្ញុំសូមជម្រាបជូនថាបើសិនជាដំណើរការនៃការប្រព្រឹត្តទៅនៃជីវិតប្រចាំថ្ងៃគឺលោកអ្នកល្អប្រសើរប៉ុន្តែលោកអ្នកត្រូវទប់ចិត្តទប់អារម្មណ៍ពីព្រោះគេថាលោកអ្នកដែលកើតនៅឆ្នាំរោងនៅថ្ងៃស្អែកនេះលោកអ្នកមានការមួម៉ៅច្រើនមួម៉ៅច្រើនណាអត់សូវសុបាយចិត្តអត់សូវរីករាយទេគឺមួម៉ៅក្តៅក្រហាយច្រើនណាអញ្ចឹងលោកអ្នកដែលកើតឆ្នាំរោងគឺសូមជម្រាបជូនថាមួម៉ៅក្តៅក្រហាយចឹងធ្វើម៉េចដើម្បីកុំឲ្យមួម៉ៅក្តៅក្រហាយលោកអ្នកធ្វើម៉េចធ្វើទៅប៉ុន្តែត្រូវតែទប់ចិត្តទប់អារម្មណ៍ហើយបើលោកអ្នកមិនទប់ចិត្តលោកអ្នកមិនទប់អារម្មណ៍ទេគឺមួម៉ៅក្តៅក្រហាយច្រើនហើយសម្រាប់លោកអ្នកដែលកើតនៅឆ្នាំរោងណាចឹងឆ្នាំរោងគេថាលោកអ្នកនឹងមួម៉ៅច្រើនបន្តិចហើយចឹងដើម្បីកុំឲ្យមួម៉ៅយកធរខន្តីមកទុកហើយបើថាតែមួម៉ៅហើយខឹងហើយគឺគ្មានអ្នកណាគេមកឈឺចិត្តជំនួសយើងទេគឺមានតែយើងខ្លួនឯងទេដែលឈឺចិត្តនឹងអញ្ចឹងលោកអ្នកដែលកើតនៅឆ្នាំរោងស្អែកមួម៉ៅអញ្ចឹងប្រាប់មុនកុំមួម៉ៅណាលោកអ្នកកើតឆ្នាំរោងស្អែកកុំមួម៉ៅណាបាទកុំមួម៉ៅឲ្យសោះអញ្ចឹងយើងបញ្ចប់ឆ្នាំរោងគឺលេខសំណាងគឺលេខ410ពណ៌សំណាងគឺពណ៌ស៊ីជំពូកុំមួម៉ៅបាទកុំមួម៉ៅណាឆ្នាំរោងចូលមកដល់ឆ្នាំម្សាញ់លោកអ្នកដែលកើតនៅឆ្នាំម្សាញ់បាទលោកអ្នកដែលកើតនៅឆ្នាំម្សាញ់នៅថ្ងៃស្អែកនេះឆ្នាំម្សាញ់លេខសំណាង598ព
pua sầm nang cứ pua tật prà lục nẹt đại ca chín năm mà sáng comment lấy sầm nang cứ lấy pram rồi cay pram bấy share video bay đón đặt lấy pram rồi cay sập pram bấy hai pua sầm nang cứ pua tật prà nát chín năm mà sáng chẳng lục nẹt đại ca chín năm mà sáng rì xây là bao lục nẹt nơi thay say mật chung nơi thay say mật chung nát bà cách ca nghe lũ đô rô xí chùm nuôn chùn đô cứ lọ phần tay lục nẹ thay sách nhầm xung chùm riêp chi ở là rất tha lục nẹ trời bỏ giặt lục nẹ trời bỏ giặt ná bà bà giặt lúc bà giặt rương ấy bỏ giặt chanh bao kì ô xong tô bỏ giặt bắt ở rộng bò lục nẹ đại ca chân em mà sáng nhạc ngay sách nè lọ bò trộp xông lục nẹ tục đạc ao trầm trời mình tha lùi cắt mình tha miếp pra mình tha là bò prai prai yên chùm đi buộc rùm tèng lôi tèng tu ra sắp tèng mặt sâu bay thôi đầm ná xong lúc nẹ phải giặt ở mẹn tên bà mân phải giặt tới lúc nẹ nâng bạc bằng này để xa lê chăm mặt xanh nâng cứ cái tha dương nâng miên ca bạc bằng phần tay xua thật bạc ấy bạc rộp bò nâng rộp bò ấy ở đằng phần tay đăng tha phải giặt bạc chẳng phải giặt bạc là bò ná nơi thay sai nâng lục nẹt để cả nơi chăn nằm mặt sàn bà chăn nằm mặt sàn chẳng sôm chun pơ ná có rục chun pơ lo lục nẹt để cả nơi chăn nằm mặt sàn chẳng ở nâng ấy sôm ở ban từ tua ban chục chơi hay có ri chầm ran hay có lo hay có chục chơi tầng bà chẳng chọc bị chăn nằm mặt sàn nhầm sôm tu tia chun đo chăn nằm mồng mì rìa xây để cả nơi chăn nằm mồng mì là cua trọt đầy po sầm nắng cứ po slap cặp hém lấy sầm nán cứ lấy phẩm buôn rồi đọc phẩm bảy chân lục nẹt đại ca nơi năm mà mí sôm lục nẹt khẩm mân nơi lấy sầm nán cứ lấy phẩm buôn đọc phẩm bảy hay po sầm nán cứ po sạp tập hém rìa xây được bao lục nẹt cứ lãng cứ buôn tập đài chân nơi thay sai nát phải hạt tịnh rẻ pe ná mon là nhiều pe ná lục nẹt đại ca năm mà mí thôi chật ở sầm bái thôi chật ở rì rì bao này lãng đầm bấy từ tuồi lùi bao phần này lang đầm bay từ tua liếp bao phần này lang đầm bay từ tua chơi đầm bay từ tua nơi sẽ rơi xuống đấy sổ phép mèn côn vị bồ là sốc cục bạc cả chẳng lục nẹt đại ca nơi trong năm mà mí lục nẹt hình na nơi thay sai nâng cứ đi xây lang khu tận đại cách ca nghe ở vây cục giang ca lụa tranh tinh chôn một là bo chấm nuôi chuôn đô cứ lục nẹt chấm ran chục chơi hai lục nẹt cỏ rì rì hai lục nẹt thôi ấy có bàn cạ cọp đài chăng nơi thay sai ní lục nẹt để cất nơi năm một mí cứ là o cục vàng thua vây cọ bán thua vây cọ là o chục chơi rít chầm rần ná bà chục chơi rít chầm rần hay thưa ấy cọ bán cạ cọp đàn anh chăng lục nẹt để cất năm một sáng ở sông tô lục nẹt để cất năm một mí lấy sầm nán cứ lấy cầm buôn rồi đọc cầm vây po sầm nán cứ po slap tập hèm thầm mân lấy sầm nán tới xe bay đòn tới giờ liệp giờ chơi ná sầm đẹp lục nẹt để cất nơi năm một mí bà chẳng bắt đầu mà tiếp đó lúc này để cắt nơi chân mà mẹ riêng xây rồi bỏ ở lúc này tu sai nâng có lãng của trọt đại đáy hay lấy sầm nán cứ lấy pi rồi chật muối po sầm nán cứ po crop ẩm phẩm chẳng lúc này để cắt nơi chân mà mẹ tiền ở kia ná tiền bỏ ra tiền sạch trái tiền phê ti bấy tiền phê ti bốn phê ti pram mấy cái đó sai nâng cứ riêng xây rồi bỏ ở lúc này lãng của trọt đại thừa với cậu ban rít chầm rớn thừa với cậu ban cạn cọp cách ca nghe lụa đô rô xì bà cò bà bò chùm nuôn chùn đô ấy nâng cứ bàn cạ cò bàn rít chùm rờn ná chẳng lúc nẹ sai ní nẹ ca chăm mà mẹ cứ là o khlăng lụa đô có đá chùm nuôn chùn đô có rít chùm rờn thưa ấy có bàn cạ cò thưa ấy có hên ná chẳng ngày sai lúc nẹ ca chăm mà mẹ là o chẳng chăng ấy là o không mân lê xâm náng bì ở chật muối hay xe video bay đông đã lê bì ở chật muối bẹ ái po khóa bẩm pấn lục nẹt bàn chục chơi lục nẹt bàn rít chầm rơn hên hên ná sầm đẹp lục nẹt đại ca nơi năm mỏm mẻ và to pi năm mỏm mẻ cho đó lục nẹt đại ca nơi năm vô vinh mà đón trong đằng thả tớ nơi thay sai ní lục nẹt đại ca năm vô ri xây được bao lục nẹt giang mạch đài chân lục rùm hà chúng chập đá bao buồn mê khía tụm liêng nơi hào ra sát đại chi át cầm băng tê và đá xuống mình chẹt thả lục nẹt đại ca nơi năm vô đại miên lê sầm nắng phẩm bay rồi học bún hai po sầm nắng po tật rối ri xây được bao ông lục nẹt cứ lang pua trọt đài chẳng lục nẹt đại ca nơi năm vớp lê sầm nắng cứ lê phẩm bay rồi học bún po sầm nắng cứ po tật rối ri xây lang pua trọt đài
លោកអ្នកដែលកើតឆ្នាំពុកទាំងបរិសុទ្ធទាំងស្ត្រីនៅថ្ងៃស្អែកនេះលោកអ្នកនឹងមានលាភលោកអ្នកនឹងមានជ័យហើយលោកអ្នកបំណងពំប្រាថ្នានៅកិច្ចការអីតែងតែសម្រេចដូចក្តីបំណងហើយបើសិនជាលោកអ្នកលក់ដូរក៏លក់ដូរដាច់បើសិនជាលោកអ្នករកស៊ីក៏បានផលចំណេញហើយបើសិនជាលោកអ្នកធ្វើការក៏បានជួបជាមួយនឹងមនុស្សជាទីស្រឡាញ់របស់អស់លោកអ្នកដែរអញ្ចឹងលោកអ្នកនឹងទទួលបានជោគជ័យល្អប្រសើរនៅថ្ងៃស្អែកនេះដែលលោកអ្នកដែលកើតឆ្នាំវកទាំងអស់ comment លេខ864 share វីដេអូ3ដងដាក់លេខ864សូមលាបសូមសំណាងសូមផលសូមបុណ្យកើតមានដល់លោកអ្នកជាទីស្នេហាទាំងអស់ឲ្យបានជោគជ័យឲ្យបានរីកចម្រើនចាប់ពីពេលនេះតរៀងទៅណាលោកអ្នកដែលកើតនៅឆ្នាំវកលេខសំណាង864ពណ៌សំណាងគឺពណ៌ទឹកក្រូចយើងបញ្ចប់លោកអ្នកដែលកើតឆ្នាំវកយើងបន្តចូលលោកអ្នកដែលកើតឆ្នាំរកាឆ្នាំរកាលេខសំណាងគឺលេខ921ពណ៌សំណាងគឺពណ៌សរាសីមធ្យមរាសីសម្រាប់ថ្ងៃស្អែកលោកអ្នកដែលកើតឆ្នាំរកាសូមលោកអ្នក comment លេខ921 share វីដេអូ3ដងដាក់លេខ921លោកអ្នកដែលកើតឆ្នាំរកាខ្ញុំសូមជម្រាបជូនលោកអ្នកថាបាទខ្ញុំសូមជម្រាបលោកអ្នកថាអ្នកដែលកើតនៅឆ្នាំរកានៅថ្ងៃស្អែកនេះរាសីរបស់អស់លោកអ្នកមធ្យមណាបាទរាសីលោកអ្នកមធ្យមហើយទំនាក់ទំនងកិច្ចការងារលក់ដូររកស៊ីអ្វីអ្វីគឺល្អប្រសើរអត់មានបញ្ហាអីដែលមករាំងស្ទះអត់មានបញ្ហាអីដែលមកធ្វើឲ្យលោកអ្នកនោះវាកើតក្តីមួម៉ងឬមួយក៏ពិបាកវេទនាលក់មិនដាច់ធ្វើអីមិនជោគជ័យទេប៉ុន្តែអ្វីដែលធ្វើឲ្យលោកអ្នកមួម៉ងខ្លាំងនៅថ្ងៃស្អែកនេះគឺរឿងស្នេហារឿងស្នេហានឹងសម្ដៅទៅលើគូសង្សារសម្ដៅទៅលើប្តីប្រពន្ធសម្ដៅទៅលើអ្នកដែលមានគ្នាគូកំណាន់បើលោកអ្នកមិនប្រយ័ត្នប្រយែងពាក្យសម្ដីទេមិនអត់ធ្មត់ទេគឺនៅថ្ងៃស្អែកនឹងគឺលោកអ្នកឈ្លោះគ្នាហើយប្រាប់តាមត្រង់ណាប្រាប់តាមត្រង់មិនស្នេហ៍បងឬពិសីឬចរណៃអូនមានថ្មីហើយមានថ្មីមិនដាច់ក៏មិនប្រាប់ធ្វើឲ្យបងឈឺចុកចាប់ឈឺចុកចាប់គ្រប់យ៉ាងចែអ្នកដែលកើតឆ្នាំរកានឹងស្អែកនឹងកើតរោគមិនទុកចិត្តគ្នាណាប្តីមិនទុកចិត្តប្រពន្ធប្រពន្ធមិនទុកចិត្តប្តីរឿងតូចទៅជារឿងធំរឿងធំទៅជារឿងផ្ទុះអាចឆ្លោះប្រកែកគ្នាអញ្ចឹងលោកអ្នកដែលកើតឆ្នាំរកាទាំងអស់ដែលមានលេខសំណាង921ហើយពណ៌សំណាងពណ៌សលោកអ្នកត្រូវតែមានការអត់ធ្មត់ហើយខន្តីហើយក៏ស្រឡាញ់គ្នាហើយក៏យោគយល់គ្នាជាមួយនឹងកូនចៅជាមួយនឹងបងប្អូនកូនក្មួយទាំងអស់ចឹងសូមជូនពរឲ្យលោកអ្នកបានជោគជ័យរីកចម្រើនកូនអ្នកកើតឆ្នាំរកាសូមផ្ដាំហើយណាកុំឈ្លោះគ្នាកុំប្រកែកគ្នាឲ្យសោះនៅថ្ងៃស្អែកនេះណាសូមជូនពរឲ្យបានជោគជ័យរីកចម្រើនណាអ្នកកើតឆ្នាំរកាទាំងអស់គ្នាបន្ទាប់ពីរកាចូលដល់ចអ្នកកើតឆ្នាំចរាសីមធ្យមពណ៌សំណាងពណ៌ផ្ទៃមេឃពណ៌សំណាងគឺពណ៌ផ្ទៃមេឃលេខសំណាងគឺលេខ734មានលេខសំណាងគឺលេខ734ពណ៌សំណាងគឺពណ៌ផ្ទៃមេឃលោកអ្នកដែលកើតឆ្នាំចសូមខមមិនលេខ734ហើយแชร์នៅវីដេអូលោកគ្រូមហាជុំដាក់លេខ734នៅថ្ងៃស្អែកលោកអ្នកដែលកើតឆ្នាំចប្រយ័ត្នប្រយែងថែទាំសុខភាពពីព្រោះគេបានលេខបានទស្សន៍ទាយយ៉ាងច្បាស់ថាលោកអ្នកដែលកើតឆ្នាំចត្រូវប្រយ័ត្នសុខភាពបើមិនប្រយ័ត្នសុខភាពទេគឺលោកអ្នកឈឺហើយលោកអ្នកឈឺហើយណាលោកអ្នកកើតឆ្នាំចណាស្អែកឈឺហើយប៉ុន្តែអ្នកខ្លះនឹងកើតឆ្នាំចវាមិនមែនឈឺស្អែកទេវាឈឺចាប់តាំងពីថ្ងៃនឹងទៅហើយអញ្ចឹងអ្នកកើតឆ្នាំចទាំងអស់ប្រយ័ត្នសុខភាពថែទាំសុខភាពណាគឺគេថាឈឺមែនខ្ញុំគ្រូមហាជុំមកដាក់ទំនាយឲ្យលោកអ្នកឈឺទេប៉ុន្តែជើងលេខគេថាឈឺអញ្ចឹងបើសិនជាឈឺលោកអ្នកក៏ប្រយ័ត្នប្រយែងសុខភាពទៅអញ្ចឹងលោកអ្នកកើតឆ្នាំចទាំងអស់ប្រយ័ត្នសុខភាពកុំឲ្យស្អែកឈឺណាសូមឲ្យការទូទាយរបស់ខ្ញុំខុសទៅបាទកុំឲ្យឈឺខ្ញុំទាយថាឈឺប៉ុន្តែសូមកុំឲ្យឈឺអញ្ចឹងលេខសំណាង734ពណ៌សំណាងពណ៌ផ្ទៃមេឃណាលោកអ្នកកើតឆ្នាំចជូនពរសុខសប្បាយសុខភាពល្អជាពីជំងឺអ្នកឈឺតិចឲ្យបាត់ទៅអ្នកឈឺខ្លាំងមកឈឺតិចទៅអញ្ចឹងបន្តមកទៀតអ្នកដែលកើតឆ្នាំកុលអ្នកដែលកើតឆ្នាំកុលលេខសំណាង126ពណ៌សំណាងពណ៌ស្វាយរាសីមធ្យមរាសីរបស់អស់លោកអ្នកគឺមធ្យមពណ៌សំណាងគឺពណ៌ស្វាយណាបាទកូនស្រីបងកំពុងតែឈឺហ៎អញ្ចឹងហ៎បាទហើយអេសហៀងសមត្ថាអេសហៀងឈឺរួចហើយលោកគ្រូបាទឈឺហើយមែនអ្នកខ្លះឈឺពីថ្ងៃហ្នឹងទៅហើយទេអ្នកកើតឆ្នាំកុលហ្នឹងនោះបាទអញ្ចឹងលោកអ្នកដែលកើតឆ្នាំកុលលេខសំណាងពី126ពណ៌សំណាងពណ៌ស្វាយអញ្ចឹងរាសីរបស់អស់លោកអ្នកនៅថ្ងៃស្អែកនេះគេបានប្រាប់ហើយថា
ริสัยระบบลูกเนี่ยคือมัดจุ่มจังอาไว้ครุบยางคือล้อปันท้ายลูกเนี่ยในการชั่งก็สายดำให้ดำเตี้ยคือกลมเอาลุยกิจใจลูกเนี่ยการชั่งก็นะสายอันเอาลุยกิจใจเต้ให้แต่เอาประมาณก็ออกได้อัดเกออัดซองเต้นะบางจังลูกเนี่ยในการชั่งก็ในไงสายนี้ห้ามบัดคาดกลมเอาลุยกิจใจเห็นแต่เอาลุยกิจใจคือเกออัดซองเต้จังลูกเนี่ยการชั่งก็ต้องออกนะกลมเอาลุยกิจใจอะปั๊มไม่ปั๊มទៀតណាប្រយ័ត្នឲ្យលុយគេខ្ចីគឺគេអត់សងឯងយ៉ាត់គេអត់សងណាបាទម្នាក់ណាពេលដែលជិះគេជិះពាក់លុយអត់សងមហោគ្រូមហាជុំប៉ុន្តែដល់ពេលដែលទៅឲ្យគេជិះពាក់អត់ដែរមករោសួរទៅលោកគ្រូឥឡូវនេះខ្ញុំឲ្យលុយម្នាក់នឹងខ្ចីគ្រូអញឲ្យអត់មកទូទាយមកហាបើខ្ញុំថាឲ្យគេអត់សងអានឹងចាំមករោរឿងខ្ញុំប៉ុន្តែបើសិនជាឲ្យគេហើយគេអត់សងអានឹងមកសួរខ្ញុំពិបាកឆ្លើយដែរណាបាទចឹងបងប្អូនកូនក្មួយដែលកើតឆ្នាំកុលប្រយ័ត្នហើយប្រយ័ត្នទៀតណាកុំឲ្យគេខ្ចីលុយនៅថ្ងៃស្អែកនឹងណាអ្នកដែលកើតឆ្នាំកុលគឺមានមុខសញ្ញាគេខ្ចីលុយឯងចឹងកុំឲ្យគេខ្ចីលុយណាបាទចឹងអរគុណណាកូនចៅទាំងអស់គ្នា